ក៏ក្រើកកាន់តែខ្លាំងជុំវិញបញ្ហាអ្នកសិល្បៈមួយក្រុមនិងអ្នកថតរូបម្នាក់នោះស្ថិតនៅក្នុងស្ថានភាពក្តៅគគុក One Net សុវណ្ណភូមិមានលោកដីឡូទទួលបានប្លង់រឹងក្រោយពីសង្គ្រាមពាក្យសម្ដីផ្ទុះឡើងរវាងភាគីក្រុមតារាខ្មែរនិងពលករកូរ៉េដែលថតសកម្មភាពពួកគេរហូតល្បីក៏ក្រើកពេញបណ្ដាញសង្គមក៏ដោយសារព័ត៌មានយកទៅចុះផ្សាយប្រងព្រឹត្តហើយមានការជជែកវែកញែករកខុសត្រូវរៀងរៀងខ្លួនពីសំណាក់មហាជនដែរនោះតែកិនជុំវិញបញ្ហានេះអ្នកសិល្បៈខ្មែរជាច្រើនរូបក៏ដូចជាអ្នកសារព័ត៌មានមួយចំនួននិងអ្នកនយោបាយមួយរូបចេញមុខបញ្ចេញមតិបាល់តាមការយល់ឃើញរៀងរៀងខ្លួនក្នុងន័យរិះគន់ស្ថាបនាមិនចង់ឲ្យខ្មែរមានការសាច់ទឹកដាក់គ្នានិងមិនគួរយករឿងមនុស្សមួយក្រុមមកបន្ទាបតម្លៃមនុស្សមួយនគរដូចនេះទេតើច្បាប់នឹងមានវិធានការយ៉ាងណាចំពោះអ្នកថតរូបម្នាក់នោះដែលដៀលពុយខ្មែរពេញពេញមាត់ក៏ដូចជាសកម្មភាពរួមរែករបស់ក្រុមអ្នកសិល្បៈខ្មែរយើងនៃព្រលានយន្តហោះនៅប្រទេសម៉ាឡេស៊ីនោះចង់ដឹងយ៉ាងណាយើងនៅតាមដានទាំងអស់គ្នា